ទោះបីរដ្ឋាភិបាលបានបង្កើតតំបន់អភិរក្សនិងព្រៃឧទ្យានជាតិយ៉ាងណាក៏ដោយក៏នៅមានជនល្មើសមួយចំនួននៅតែលួចកាប់ឈើប្រណិតនិងធ្វើអាជីវកម្មសត្វស្វាដដែលតើរឿងរ៉ាវនេះយ៉ាងណាក៏ប៉ុន្តែជាដំបូងយើងខ្ញុំសូមគោរពជម្រាបអ្នកតាមដានទស្សនាពីមតិរបស់មហាជនទាក់ទងទៅនឹងប្រធានបទធំរបស់យើងតាមដានទស្សនាដូចតទៅអត់ទៅបងតាបងចូលចិត្តសត្វស្វាបងបាទខ្ញុំចូលចិត្តបងមូលហេតុអីដែរបងព្រោះវាចេះដូចមនុស្សដែរបងចូលចិត្តហូបសាច់ស្វាបាទខ្ញុំអត់ចូលចិត្តសាច់ស្វាបងខ្ញុំអត់ដែរហូបបងចូលចិត្តលេងបន្លែលេងវាចូលចិត្តប៉ុន្តែបើហូបសាច់វាអត់ខ្ញុំអត់ចូលចិត្តទេចំណែកខ្ញុំអត់បានចូលចិត្តទេបងព្រោះវារាវរៀងដូចមនុស្សយើងដែរបងតើនៅប្រទេសកម្ពុជាយើងសត្វស្វាសម្បូរនៅក្នុងខេត្តណាឬមួយក៏ភ្នំណាដែរបើសត្វស្វាតែខ្ញុំជ្រាបដឹងដែលស្រុកសម្បូរជាងគេនៅខាងខេត្តកំពង់ធំនៅភ្នំទតុកនៅខាងរតនគិរីមណ្ឌលគិរីស្ទឹងត្រែងតើបងគិតថាសត្វស្វាមានព្រៃសម្រាប់ធ្វើជំរកបានគ្រប់គ្រាន់ដែរទេបងសប្តាហ៍ថ្ងៃនេះបាទសប្តាហ៍ថ្ងៃហ្នឹងសត្វស្វាវាជារឿងជំរកវាដូចថាវាគេកាប់បំផ្លាញព្រៃឈើអញ្ចឹងវាខ្វះដែរបាទមួយកន្លែងមួយចំនួនបច្ចុប្បន្ននេះមានមនុស្សមួយចំនួនបានធ្វើអាជីវកម្មទៅលើសត្វស្វាតើបងគិតថាប្រការនេះវាជារឿងអាក្រក់ឬមួយក៏ជារឿងល្អបងបាទជារឿងអាក្រក់មិនជារឿងប្រការល្អទេបើសិនជាមានការការពារសត្វស្វានៅកម្ពុជាតើវាអាចផុតពូជដែរទេបងបើសិនបើយើងមានការការពារយ៉ាងម៉ត់ចត់ណាអ្នកការពារយ៉ាងម៉ត់ចត់ពីរដ្ឋាភិបាលក៏ដូចជាអ្នកអភិរក្សសត្វព្រៃជាដើមកាលណាបើសិនយើងបានថែរក្សានោះវាមិនងាយបាត់បង់នៅសត្វពូជស្វានេះទេបាទបើសិនជាយើងមានការការពារនៅប្រទេសកម្ពុជាយើងមិនផុតពូជទេសត្វស្វាបើសិនមានអ្នកបំផ្លាញនឹងផុតពូជជាបន្តទៅទីនេះសូមគោរពអញ្ជើញតាមទស្សនាកិច្ចសន្ទនារបស់លោកស្រីមធុជាមួយភ្ញៀវកិត្តិយសរបស់យើងនៅក្នុងថ្ងៃនេះនៅឯស្ទូឌីយោរំដងតាមទស្សនាដូចតទៅអរគុណលោកខឹមវុធីជាវាគ្មិនដែលអញ្ជើញមកកាន់ស្ទូឌីយោរបស់យើងដើម្បីបកស្រាយនៅប្រធានបទដែលស្ដីអំពីការបាត់បង់ព្រៃឈើនិងការធ្វើអាជីវកម្មសត្វស្វាគឺលោកទុយសេរីវឌ្ឍនាលោកគឺជាប្រធានគម្រោងក្រុមអភិរក្សសត្វដំរីកម្ពុជានៃអង្គការសត្វព្រៃនិងរុក្ខជាតិអន្តរជាតិឬហៅកាត់ថា FFI ជំរាបសួរលោកចា៎ជំរាបសួរអំបញ្ញមិញលោកបានជ្រាបហើយអំពីការបញ្ចេញមតិយោបល់របស់សាធារណជនទាក់ទងទៅនឹងសត្វស្វាតើលោកមានយោបល់យ៉ាងណាដែរទស្សនៈរបស់ប្រជាជនមូលដ្ឋានមួយចំនួនហ្នឹងដែលថាគាត់មិនសប្បាយចិត្តទេក្នុងការចាប់សត្វស្វាឬក៏ធ្វើពាណិជ្ជកម្មទៅលើសត្វស្វាហ្នឹងបាទពីព្រោះអីសត្វហ្នឹងគឺជាសម្បត្តិធម្មជាតិធនធានធម្មជាតិរបស់ប្រទេសយើងមួយដែរបាទនៅក្នុងឱកាសនេះដែរនាងខ្ញុំសូមជម្រាបថាលោកទុយសេរីវឌ្ឍនាកើតនៅទីក្រុងភ្នំពេញនៅឆ្នាំ1995លោកទទួលបានសញ្ញាបត្រអនុបណ្ឌិតផ្នែករុក្ខកម្មនៅសាកលវិទ្យាល័យបច្ចេកទេសនៅបេឡារុសហើយលោកធ្វើការនៅនាយកដ្ឋានរុក្ខាប្រមាញ់រយៈពេល8ឆ្នាំបន្ទាប់ពីពេលនោះមករហូតមកដល់ពេលបច្ចុប្បន្ននេះលោកធ្វើការនៅអង្គការសត្វព្រៃនិងរុក្ខជាតិអន្តរជាតិឬហៅកាត់ថា FFI ហើយជាបន្តទៅទៀតនេះសូមអញ្ជើញលោកនិងទូទស្សនិកជនតាមដានទស្សនាបទយការបស់យើងដែលស្ដីអំពីការបាត់បង់ព្រៃឈើហើយបន្ទាប់មកយើងនឹងមានឯកសារដែលទាក់ទងទៅនឹងសត្វស្វាសូមអញ្ជើញកាលពីជាង30ឆ្នាំមុនមានន័យថាប្រជាពលរដ្ឋខ្មែរដែលមានអាយុប្រហែល30ឆ្នាំឡើងទៅសុទ្ធតែបានដឹងថានៅក្នុងប្រទេសកម្ពុជាពិតជាសម្បូរព្រៃឈើនិងរុក្ខជាតិដែលមានផ្កាដុះនៅក្នុងព្រៃសពថ្ងៃប្រភេទដើមឈើមួយចំនួនត្រូវបានទទួលរងការបាត់បង់ដោយសារតែទង្វើរបស់មនុស្សខ្ញុំកើតដឹងក្តីមកដែលមានដើមឈើធំធំច្រើនហើយឥឡូវហ្នឹងអត់មានទេអស់ហើយកាប់តាំងពី79មកដែលនៅខ្មែរក្រហមហ្នឹងគេកាប់ធ្វើចំការធ្វើអីដល់នឹងអស់ដើមឈើធំធំទៅកាលពី20ឆ្នាំមុនវាមានមិនសូវធំហ្នឹងបើមានតូចដែរតែឥឡូវអាឈើហ្នឹងវាអស់ខ្លះដែរបាទទាំងខាងណាគេកាប់អស់ខ្ញុំមិនសូវដឹងដែរបើខ្ញុំមកដែរឃើញតែអញ្ចឹងដែរវាលអញ្ចឹងដែរលោកគួយណៃប្រធានភូមិនិងតំណាងឲ្យសហគមន៍រស់នៅតំបន់ដែនជម្រកសត្វព្រៃភ្នំសំកុសក្នុងភូមិប្រម៉ោយឃុំប្រម៉ោយស្រុកវាលវែងខេត្តពោធិ៍សាត់ក៏បានទទួលស្គាល់ថាពិតជាមានការបាត់បង់ដើមរុក្ខជាតិតូចដែលមានផ្កានិងដើមឈើធំមានតម្លៃពិតមែនបាទយើងពីដើមគឺសម្បូរព្រៃឈើ
និយាយរួមនៅតំបន់នេះគឺឈើគ្រប់ប្រភេទគឺមានដើមធំមានដើមខ្លងដើមត្បែងដើមឈើទាលមានដើមធ្នង់កញ្ញូងឈើក្រំផ្ចឹកបញ្ហាព្រៃឈើយើងក៏មានការព្រួយបារម្ភយើងខ្លាចបាត់បង់ដើម្បីការពារព្រៃឈើនិងប្រភេទឈើកម្រឲ្យបានថិតថេរគង់វង្សទុកសម្រាប់ឲ្យកូនចៅជំនាន់ក្រោយៗបានឃើញនិងស្គាល់ផងនោះសហគមន៍ការពារព្រៃឈើរស់នៅតំបន់នោះបានយាមល្បាតការពារព្រៃឈើកុំឲ្យមានការកាប់បំផ្លាញនៅក្នុងតំបន់ព្រៃសហគមន៍ក៏ដូចជានៅក្នុងតំបន់អភិរក្សពីព្រោះឈើបានផ្ដល់អត្ថប្រយោជន៍យ៉ាងច្រើនដល់ប្រជាជនរស់នៅតំបន់នោះរយៈកាលកន្លងមកយើងទទួលបានផលទី1គឺយើងបានធ្វើនឹងផលអនុផលឲ្យប្រជាជនយើងដែលបានប្រកបអាជីវកម្មមានជីវភាពខ្វះខាតគឺយើងឲ្យបងប្អូនយើងជ្រើសចរជាចរចុងចររងចរអីឈើគ្រប់ប្រភេទហ្នឹងអានឹងយើងឃើញថាយើងបានទទួលបានលទ្ធផលជូនដល់ប្រជាពលរដ្ឋយើងដែរហើយទី1ទៀតបញ្ហាឈើគឺយើងបានការពារទប់ស្កាត់ហ្នឹងគឺយើងដើម្បីហៅថាកន្លងមកយើងបានផលប្រយោជន៍ដើម្បីយើងដោះស្រាយប្រជាជនយើងឲ្យឈើនឹងប្រើប្រាស់ដើម្បីសង់លំនៅឋាននៅក្នុងទីនេះរាជរដ្ឋាភិបាលបានបង្កើតតំបន់អភិរក្សភ្នំសំកុសនៅឆ្នាំ2003មានផ្ទៃដីជាង 32,000 ហិកតាស្ថិតនៅព្រំប្រទល់ខេត្ត3គឺកោះកុងបាត់ដំបងនិងខេត្តពោធិ៍សាត់នៅតំបន់អភិរក្សនេះគេបានរកឃើញប្រភេទសត្វថ្មីមួយគឺកញ្ចាញ់ចេកឈាមខៀវនិងដើមរុក្ខជាតិមួយបែបទៀតដែលគេបានកត់ត្រាទុកស្រល់ស្លឹក3ក្នុងតំបន់នេះបើយើងនិយាយពីប្រភេទរុក្ខជាតិគឺថាវាមានរាប់ពាន់ប្រភេទប៉ុន្តែដែលយើងសិក្សាស្រាវជ្រាវយើងឃើញបានតែ657នៃសំណាក់រុក្ខជាតិតែប៉ុណ្្នឹងទេបាទនៅរាប់ពាន់ប្រភេទទៀតដែលយើងរកមិនទាន់ឃើញដោយសារតំបន់នោះនៅឆ្ងាយដាច់ស្រយាលយើងក្នុងការលំបាកក្នុងការធ្វើដំណើរចុះទៅដល់បាទលោកនាងធីមន្ត្រីរបស់អង្គការអភិរក្សសត្វព្រៃនិងរុក្ខជាតិអន្តរជាតិហៅកាត់ថា FFI ក៏បានសម្ដែងការព្រួយបារម្ភថានៅក្នុងប្រទេសកម្ពុជាសប្តាហ៍ថ្ងៃបើនិយាយអំពីឈើទាំងប្រភេទឈើលេខ1និងឈើប្រភេទលេខ2កំពុងទទួលរងការបំផ្លាញដើម្បីធ្វើជំនួញដោយសារតែមានទីផ្សារនិងមានតម្លៃខ្ពស់ជាហេតុធ្វើឲ្យប្រភេទឈើទាំងនោះស្ថិតនៅក្នុងប្រភេទឈើកម្រហើយស្ទើរតែផុតពូជដូចជាបេងនាងនួនក្រញូងធ្នង់លាក់ប្រភេទរុក្ខជាតិមួយចំនួនបានបាត់បង់ដោយគួរព្រួយបារម្ភជាពិសេសប្រភេទឈើបណ្ឌិតជាប្រភេទឈើដែលគេយកមកធ្វើតុកទូសង្ហារឹមណាដូចពូបានដឹងស្រាប់ហើយស្រុកខាងនេះហើយប្រភេទអស់ទាំងជាពិសេសសប្តាហ៍ថ្ងៃនេះខ្ញុំឃើញប្រភេទកញ្ញូងណាកញ្ញូងជាប្រភេទដែលមានទីផ្សារខ្ពស់តម្រូវការខ្ពស់អញ្ចឹងធ្វើឲ្យប្រជាជនគ្រប់គ្នាបានចូលរួមក្នុងការកាប់ក្នុងការប្រមូលដើម្បីលក់ឲ្យឈ្មួញណាហើយក្នុងការផ្គត់ផ្គង់គេហៅថាទីផ្សារក្នុងស្រុកក៏ដូចជានាំចេញទៅបរទេសលោកម៉ាសុកថាប្រធានការិយាល័យដាំឈើនៃរដ្ឋបាលព្រៃឈើបានបញ្ជាក់ថាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះពិតជាមានការបាត់បង់ប្រភេទឈើសំខាន់មានតម្លៃនៅលើទីផ្សារមែនដូចជាក្រញូងដៃខ្លាបេងធ្នង់នាងនួនក្លឹមច័ន្ទក្រឹស្នាម្រះព្រៅភ្នំឈើខ្មៅតាត្រាវដើមចាបភ្នំពពេលកគីដែកស្រល់ឆ្កែស្រែងដួងចែមត្រយឹងសុក្រំវល្លមៀតជ័រចុងឈើភ្លើងឈើទាលទឹកផ្ដៀកនិងខ្នុរព្រៃលាក់បើគិតពីឆ្នាំ1985រហូតដល់បច្ចុប្បន្ននេះគឺឆ្នាំ2008យើងបានធ្វើការដាំដើមឈើនឹងបានចំនួន49286ហិកតារួចហើយនឹងបានបណ្ដុះកូនឈើគ្រប់ប្រភេទរួមទាំងឈើហូបផ្លែសម្រាប់ចែកជូនដល់សាធារណជនទាំងអស់នេះគឺយើងបានធ្វើចំនួន50លានដើមរួចហើយបាទតាមការស្រង់ស្ថិតិរបស់រដ្ឋបាលព្រៃឈើបច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជាយើងមានស្ថានីយ៍សួនបណ្ដុះកូនឈើទាំងធំទាំងតូចមានចំនួន190កន្លែងក្នុងនោះស្ថានីយ៍និងថ្នាលបណ្ដុះកូនឈើរបស់រដ្ឋបាលព្រៃឈើមានចំនួន112កន្លែងអាចបណ្ដុះកូនឈើបានជាង5លានដើមថ្នាលបណ្ដុះកូនឈើរបស់ក្រុមហ៊ុនឯកជនមានចំនួន19កន្លែងអាចបណ្ដុះកូនឈើជាង17លានដើមសម្រាប់ដាំឈើលើដីសម្បត្តិសេដ្ឋកិច្ចដើម្បីថែរក្សាព្រៃឈើនិងប្រភេទឈើកម្រនិងមានតម្លៃកុំឲ្យបាត់បង់និងផុតពូជមានតែរដ្ឋបាលព្រៃឈើរួមជាមួយនឹងសហគមន៍ការពារព្រៃឈើយកចិត្តទុកដាក់ថែរក្សាការពារប្រភេទឈើកម្រ
និងបណ្ដុះកូនឈើដែលជិតផុតពូជហើយយកទៅដាំនៅតាមតំបន់ដែលប្រភេទឈើកម្រធ្លាប់បានដុះនិងលូតលាស់លោកតើប្រទេសកម្ពុជាយើងចាប់ផ្ដើមកាប់ព្រៃយ៉ាងគំហុកចាប់តាំងពីឆ្នាំណាមកទៅបើតាមខ្ញុំដឹងប្រទេសកម្ពុជាយើងចាប់ផ្ដើមកាប់ព្រៃឈើទ្រង់ទ្រាយធំហ្នឹងក្នុងអំឡុងឆ្នាំ1993រហូតដល់ឆ្នាំ1995គឺក្នុងប្រឡោះហ្នឹងមានការកាប់ទ្រង់ទ្រាយធំបាទហើយបន្ទាប់ពីឆ្នាំ1997 98ឡើងទៅហ្នឹងខាងរដ្ឋបាលប្រទេសឈើហ្នឹងក៏ដូចជាគោលនយោបាយរបស់រាជរដ្ឋាភិបាលដែរហ្នឹងគឺចាប់ផ្ដើមឲ្យមានក្រុមហ៊ុនព្រៃសម្បត្តិឡើងវិញបាទដោយធ្វើសារពើភ័ណ្ឌច្បាស់លាស់ឈើណាដែលគួរកាប់ឈើណាដែលគួរទុកពូជបាទហ្នឹងគឺចាប់ផ្ដើមធ្វើតាមបែបបទបច្ចេកទេសបាទអញ្ចឹងការបាត់បង់ព្រៃឈើហ្នឹងចាប់ផ្ដើមថយចុះមកវិញនៅក្នុងអំឡុងពេលដែលយើងកាប់ព្រៃដែលជារបៀបទ្រង់ទ្រាយធំហ្នឹងតើយើងបាត់បង់ព្រៃឈើអស់ប្រហែលជាប្រមាណហិកតាដែរទៅកាលពីក្នុងអំឡុងឆ្នាំ60ទសវត្សរ៍60ហ្នឹងគឺគម្របព្រៃឈើរបស់យើងមានទៅដល់ 73% ចា៎សរុបបើប្រៀបធៀបទៅលើផ្ទៃដីទូទាំងប្រទេសបាទប៉ុន្តែឥឡូវនេះយើងធ្វើសិក្សាមួយសារទៀតខាងរដ្ឋបាលព្រៃឈើនិងសហការជាមួយប្រទេសដាណឺម៉ាកចា៎បាទសិក្សាឡើងវិញតាមប្រព័ន្ធស្ថិតឡាយហ្នឹងគឺយើងនៅគម្របព្រៃឈើយើង59%ស្ទើរតែ60%ណាយើងនៅឡើយដែរបាទអញ្ចឹងខ្ញុំទទួលស្គាល់ថាបាត់បង់ឈើធំដើមឈើណាបាត់តាមជាដើមប៉ុន្តែបើសិនជាគិតជាគម្របព្រៃវិញយើងនៅល្អនៅឡើយទេបាទចានៅក្នុងបទយកការបាញ់មិញនេះក៏យើងបានបង្ហាញដែរអំពីរដ្ឋាភិបាលដែលបានអនុវត្តនៃការដាំដើមឈើឡើងវិញចាឲ្យចាប់តាំងពីមានការដើមឈើរហូតមកដល់បច្ចុប្បន្ននេះបើប្រៀបធៀបទៅនឹងផ្ទៃដីដើមឈើដែលយើងបាត់បង់តើយើងដាំបានប្រមាណភាគរយហេតុដែរចាខ្ញុំគិតថាដាំនេះគ្រាន់ជាទស្សនៈទានរបស់ខ្ញុំផ្ទាល់ទេបាទប្រហែលជាបានខ្ទង់15ទៅ20%ចា៎បាទប៉ុណ្ណឹងចា៎នៅក្នុងចំពោះព្រៃឈើដែលយើងដាំឡើងវិញហ្នឹងបើសិនជាធំលូតលាស់តើអាចមានគុណភាពដូចជាព្រៃឈើធម្មជាតិដែលដុះពីមុនមកដែរទេនេះអាស្រ័យទៅប្រភេទរុក្ខជាតិដែលយើងដាំនោះបាទដូចកន្លែងខ្លះយើងដាំតែប្រភេទរុក្ខជាតិហូបផ្លែទេចែកជូនប្រជាជនបងប្អូនប្រជាជននៅកន្លែងទីនោះហើយរុក្ខជាតិខ្លះយើងយកទៅដាំនៅក្នុងព្រៃនឹងតែម្ដងបាទដូចថាព្រៃកន្លែងខ្លះដែលឧបមាថាព្រៃនៅខេត្តកោះកុងមួយតែបាត់បង់ពូជឈើប៉និតទៅហើយនេះគ្រាន់តែឧបមាទេបាទអញ្ចឹងយើងយកពូជឈើហ្នឹងទៅដាំឡើងវិញអញ្ចឹងហើយដាំនៅកន្លែងនោះកត្តាអាកាសធាតុភូមិសាស្ត្រកន្លែងនោះហើយវាប្រកបអំណោយផលដល់ប្រភេទរុក្ខជាតិនឹងដែលធ្លាប់ដុះនៅក្នុងផងអញ្ចឹងវាអាចដូចដើមវិញបើយើងការពារបានដិតដល់បាទដើម្បីស្ដារព្រៃឈើឲ្យដូចដើមវិញចំពោះព្រៃឈើដែលបាត់បង់ហ្នឹងតើបើតាមការវិតម្លៃរបស់លោកយើងត្រូវប្រើរយៈពេលប៉ុន្មានហើយយើងចំណាយថវិកាអស់ប្រហែលជាប៉ុន្មានទៅយើងប្រើខ្ញុំគ្រាន់តែជម្រាបបានថាយើងត្រូវការប្រើរយៈពេលយូរប៉ុន្តែថវិកាប្រហែលខ្ញុំមិនអាចជម្រាបបានគ្រាន់តែដឹងថាអស់ច្រើនបើយើងចង់ស្ដារឡើងវិញប៉ុន្តែយើងមានអំណោយផលដែរដោយសារប្រទេសយើងជាប្រទេសទទួលអាកាសធាតុត្រូពិកបាទអញ្ចឹងយើងអាចរក្សាព្រៃដែលនៅសល់សប្តាហ៍ថ្ងៃហ្នឹងឲ្យដំណោះរុក្ខជាតិចំនួនក្រោយហ្នឹងដុះបានបាទយើងអាចកាត់បន្ថយការចំណាយមួយភាគធំទៅលើការដាំឈើហ្នឹងយើងអាចរក្សាព្រៃដែលនៅសល់ហ្នឹងក៏អាចស្ដារព្រៃឈើយើងវិញបានដែរទៅថ្ងៃអនាគតទន្ទឹមនឹងកិច្ចប្រឹងប្រែងរបស់រាជរដ្ឋាភិបាលតើប្រជាពលរដ្ឋទាំងសហគមន៍តើគួរតែចូលរួមចំណែកយ៉ាងដូចម្តេចទៅដើម្បីថែរក្សាព្រៃឈើរបស់យើងមិនមែនតែជាសម្បត្តិរបស់តែរដ្ឋាភិបាលឬក៏ជាបន្ទុករបស់រដ្ឋាភិបាលតែមួយដែលត្រូវ
រក្សាព្រៃឈើនោះទេយើងទាំងអស់គ្នាហ្នឹងទាំងប្រជាពលរដ្ឋទាំងអង្គការសង្គមស៊ីវិលទាំងអស់គ្នាយើងគួរតែចូលរួមក្នុងការថែរក្សាការពារធនធានព្រៃឈើយើងឲ្យបានទាំងអស់គ្នាហើយយើងត្រូវមានអារម្មណ៍ថានេះជាសម្បត្តិរបស់បងប្អូនជាពលរដ្ឋទាំងអស់គ្នាដែរបាទចាសូមថ្លែងអំណរគុណហើយជាបន្តទៅទៀតនេះខ្ញុំសូមអញ្ជើញលោកនិងទូរទស្សនិកជនតាមដានបទយការបស់យើងមួយទៀតដែលស្ដីអំពីការធ្វើអាជីវកម្មសត្វស្វាសូមអញ្ជើញស្របពេលដែលព្រៃឈើកំពុងទទួលរងការបាត់បង់សត្វព្រៃជាច្រើនប្រភេទក៏មានការបាត់បង់ដែរដូចជាប្រភេទសត្វស្វាជាដើមសត្វស្វាគឺជាពពួកសត្វមួយប្រភេទដែលសម្បូរនៅក្នុងប្រទេសកម្ពុជាក្នុងចំណោមសត្វផ្សេងទៀតគេបានបែងចែកប្រភេទសត្វស្វាមានស្វាតូចស្វាធំឡាក់សត្វស្វាទាំងអស់នោះច្រើនរស់នៅតាមដងទន្លេសាបទន្លេបាសាក់ព្រែកស្ទឹងជាប់នឹងសមុទ្រកត្តាដែលធ្វើឲ្យសម្បូរសត្វស្វាកាលពីពេលមុនគឺមកពីគ្មានការបរបាញ់គ្មានការចាប់ធ្វើជំនួញជាពិសេសគ្មានកសិដ្ឋានចិញ្ចឹមស្វាសម្រាប់បង្កាត់ពូជយកកូនចិញ្ចឹមទុកសម្រាប់នាំយកទៅលក់នៅបរទេសបើនិយាយពីមុនគឺសម្បូរស្វានៅភូមិតំបន់តាក់ទងនឹងចាប់ទន្លេសាបនោះមកគឺចាប់ពីភូមិវត្តពូយើងខាងកើតមករហូតមកដល់ទល់កែមនីបើនិយាយពីផ្លូវចេញពីកែមនីពីភូមិវត្តពូមកគឺមិនខ្វះទេស្វាគ្រាន់តែប្រជាជនយើងដើរនោះក៏សឹងមិនហ៊ានដើរផងម្នាក់ឯងនោះតើតែមាន2 3នាក់យើងទៅបរទេសគូអីទៅស្រែកងកងាក់ទៅបានហ៊ានដើរតាមការកត់សម្គាល់សត្វស្វារស់នៅក្នុងតំបន់ព្រៃផ្សេងមិនឆ្ងាយពីមនុស្សប៉ុន្មានទេដោយមានចំណង់ចំណូលចិត្តមានអ្នកខ្លះយកស្វាមកចិញ្ចឹមសម្រាប់ប្រឡែងលេងជាមួយហើយអ្នកខ្លះទៀតយកមកបង្ហាត់បង្រៀនឲ្យជួយរកប្រាក់ដូចជាការលេងសៀកជាដើមដើម្បីទាក់ទាញមនុស្សឬអតិថិជនឲ្យបានច្រើនចូលរួមក្នុងកម្មវិធីរបស់គេខ្ញុំយកស្វាមកចិញ្ចឹម3ឆ្នាំចេះលេងចេះចាប់ចៃចាប់អីដែរចេះស្ដាប់ដែរតាហាវាចេះលឺតាអាញ៉ាញ់ឆ្លាញ់វាដូចកូនដូចចៅយើងអញ្ចឹងវាស៊ីបាយស៊ីចេកស៊ីស្វាយអីក៏ស៊ីដែរឲ្យតែឲ្យស៊ីហើយនេះជាក្រុមហ៊ុនមួយឈ្មោះ Vanni Bio Research Corporation Co Ltd គេបានបើកកសិដ្ឋានចិញ្ចឹមស្វានៅលើផ្ទៃដីប្រមាណជាជិត30ហិកតានៅស្រុកសំពៅមាសខេត្តពោធិ៍សាត់កសិដ្ឋានមានភារៈបង្កាត់ពូជយកកូនស្វាដែលបានដំណើរការកាលពីចុងឆ្នាំ2008នាំយកស្វាទៅលក់នៅក្រៅប្រទេសដូចជាប្រទេសបារាំងជប៉ុនអាល្លឺម៉ង់កាណាដាសហរដ្ឋអាមេរិកចិននិងប្រទេសកូរ៉េសត្វស្វាដែលគេបានយកមកចិញ្ចឹមនៅក្នុងកសិដ្ឋាននេះសប្តាហ៍មានចំនួនប្រមាណជា4000ក្បាលហើយត្រូវបានឈ្មួញដឹកយកមកពីតំបន់ផ្សេងតាមរថយន្តដូចជាខេត្តបាត់ដំបងក្រចេះស្ទឹងត្រែងកំពង់ឆ្នាំងប៉ៃលិននិងខេត្តកំពង់ធំអ្វីដែលគេធ្វើនេះគឺក្នុងផ្លូវមុខចំនួនខ្នាតអន្តរជាតិអ្វីដែលគេធ្វើនេះគេលក់អាកូនទី2ដែលបានពីមេនឹងលក់ទៅឲ្យមន្ទីរពិសោធន៍ថ្នាក់អន្តរជាតិនឹងដែលគេយកទៅស្រាវជ្រាវសម្រាប់ផលិតទៅជាថ្នាំអីចឹងលោកសុករាត្រីប្រធានការិយាល័យបសុព្យាបាលខេត្តពោធិ៍សាត់បានបញ្ជាក់ថាការទិញស្វានេះក្រុមហ៊ុនបានកំណត់យកឬទិញតែស្វាប្រភេទម្យ៉ាងហៅថាស្វាក្តាមការទិញនេះធ្វើទៅតាមគោលការណ៍និងកិច្ចព្រមព្រៀងរវាងក្រុមហ៊ុនជាមួយនឹងរាជរដ្ឋាភិបាលតែប៉ុណ្ណោះបើខុសក្រុមហ៊ុនមិនអាចទិញបានទេបញ្ហានេះសួរថាតើនរណាជាអ្នកគ្រប់គ្រងត្រួតពិនិត្យដើម្បីឲ្យដឹងថាស្វានោះជាស្វាប្រភេទអ្វីបើអ្នកចាប់គិតតែពីទាក់ឲ្យបានស្វារីឯអ្នកដើរទិញដឹងតែពីទិញឲ្យបានស្វាដើម្បីលក់ឲ្យកសិដ្ឋានឬយ៉ាងណាខ្ញុំមិនបានដឹងច្បាស់ដែរពីព្រោះថាដូចខ្ញុំបានជម្រាបជូនអញ្ចឹងយើងគ្រាន់តែជាអ្នកសម្របសម្រួលដែលគ្មានស្អីទាំងអស់បាទអត់មានប្រាក់ខែអត់មានស្អីទាំងអស់ពីក្រុមហ៊ុនអត់មានពាក់ព័ន្ធអីផលប្រយោជន៍មកយើងទេគ្រាន់ថាសប្បាយចិត្តណាដែលវិនិយោគទុនចូលមកទឹកដីខេត្តពោធិ៍សាត់រឿងដែលនិយាយថាទិញស្វាយកមកបង្កាត់ពូជនៅក្នុងកសិដ្ឋានដើម្បីយកកូនស្វាចិញ្ចឹមសម្រាប់លក់ទៅក្រៅប្រទេសនោះគឺវាស្ថិតនៅក្នុងបច្ចេកទេសមុខជំនួញតើវិធីបង្កាត់របៀបណាទទួលបានកូនដូចម្ដេច
ថែរក្សាយ៉ាងណារយៈពេលប៉ុន្មានខែលោកសុកវិរត្រីមានប្រសាសន៍តាក់ទងបច្ចេកទេសយ៉ាងស៊ីជម្រៅដូចខ្ញុំអាចជម្រាបជូនហ្នឹងដុកទ័រពេទ្យសត្វរបស់ចិនហ្នឹងគឺគេអ្នកគ្រប់គ្រងគឺគេអ្នកធ្វើផ្ទាល់តែពេទ្យសត្វបងប្អូនដែលចេញពីការដូរនេះយើងគ្រាន់តែបានយល់ដឹងពីការព្យាបាលតែរឿងតាក់ទងស៊ីជម្រៅច្បាស់លាស់ហ្នឹងតែជាក្រុមហ៊ុននឹងគេមិនអាចឲ្យយើងដឹងបានទេការចូលរួមត្រួតពិនិត្យគឺជំនាញសត្វព្រៃនៃរដ្ឋបាលព្រៃឈើយើងជាអ្នកគ្រប់គ្រងផ្ទាល់នៅទីនោះបាទរួមទាំងអាជ្ញាធរដែនដីគឺបានរួមសហការគ្នានៅមូលដ្ឋានសម្រាប់ការចូលរួមប្រមូលការប្រមូលសម្រាប់បង្កើតជាកសិដ្ឋានក៏មានការទទួលស្គាល់ពីអាជ្ញាធរដែនដីនៅគ្រប់លំដាប់ថ្នាក់នៅមូលដ្ឋាននោះផងដែរបាទរយៈពេលដែលស្វាប្រកាសពូជបានសម្រាប់នាំចេញនេះគឺកណាស្វាមានគោលការណ៍អនុញ្ញាតឲ្យនាំចូលពីក្នុងព្រៃធម្មជាតិហើយវាត្រូវកើតកូនទី1កូនទី1ហ្នឹងគឺជាកូនដែលចំនួន1ហើយកូនដល់ចំនួន2អាកូនកើតទី1ហ្នឹងវាត្រូវបង្កើតឲ្យកូនចំនួនទី2ទៅសម្រាប់នាំចេញយោងតាមប្រភពព័ត៌មានក្រៅផ្លូវការខ្លះបានឲ្យដឹងថាការទិញស្វាយកចូលក្នុងកសិដ្ឋានចិញ្ចឹមស្វារបស់ក្រុមហ៊ុន Vanni Bio Research Co Ltd នេះមិនមែនទិញជ្រើសរើសយកតែប្រភេទស្វាក្តាមនោះទេគឺគេបានទិញស្វាក្រៅពីប្រភេទស្វាក្តាមនេះទៀតរឿងនេះមានតែអ្នកដើរទិញស្វាយកទៅលក់ឲ្យកសិដ្ឋានចិញ្ចឹមស្វាទេទើបដឹងពីបញ្ហានេះគេយកស្វាក្រេះហ្នឹងងួន1គីឡូឡើងរហូតដល់3គីឡូបាទតម្លៃវាដូចថា20,000 រៀលនិង5-10,000 រៀលបាទបើស្វាអ៊ូនោះកាត់នោះវាទម្ងន់នៅថា3គីឡូអានឹងវាយឲ្យ30,000 រៀលហ្នឹងបើថាធំគេអត់យកទេបើថា5គីឡូឡើងទៅឈ្មោលគេអត់យកទេបើ5គីឡូមេគេយកតម្លៃវាខុសគ្នាតែមួយស្វាក្រេះហើយមួយស្វាអ៊ូវាខុសទៅតម្លៃគ្នាបាទខ្ញុំទៅបាន2-3ខែនេះការកឋានមានស្វាច្រើនរាប់ម៉ឺនក្បាលមកគាក៏ត្រឹម30ស្វា5-10ស្វាតាមគាតូចគាធំការបើកកសិដ្ឋានចិញ្ចឹមស្វានៅលើទឹកដីខេត្តពោធិ៍សាត់បានធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនដែលរស់នៅក្បែរតំបន់នោះមានកង្វល់និងព្រួយបារម្ភដោយភ័យខ្លាចអស់សត្វស្វាផុតពូជសត្វស្វាពីព្រោះសប្តាហ៍ថ្ងៃគាត់ដឹងថាក្នុងមួយសប្តាហ៍មានសត្វស្វារាប់រយក្បាលត្រូវបានគេដឹកជញ្ជូនយកមកពីតំបន់ផ្សេងៗក្នុងប្រទេសកម្ពុជាចូលក្នុងកសិដ្ឋានគេថាដើររកទិញស្វាមួយ 50000ទិញពីសំឡូតតាមទន្លេសាបគេទិញបានច្រើនតែគេដាក់ទិញរាប់រយអ្នកហ្នឹងទៅអ្នកនោះទិញខ្លះមកគេបានច្រើនគេយកឡានទៅយកមកតែគេដូនមួយខ្ញុំទៅមកទៅប្រាប់ថាទៅទិញអត់ចំឡូតវាអ្នកដើរទិញដែរខ្ញុំប្ររំដែរគេមកនៅនឹងទិញដើរទិញហ្នឹងគេយកទៅស្រុកគេទៅអស់ស្ងាត់ពួកខ្មែរយើងយោងតាមការឲ្យដឹងពីលោកម៉ែនភីមានប្រធានការិយាល័យការពារសត្វព្រៃនៃនាយកដ្ឋានរដ្ឋបាលព្រៃឈើបានឲ្យដឹងថាសប្តាហ៍ថ្ងៃនៅក្នុងប្រទេសកម្ពុជាមានក្រុមហ៊ុនប្រកបមុខរបរបើកកសិដ្ឋានចិញ្ចឹមស្វានិងបង្កាត់ពូជស្វាមានចំនួន6ក្រុមហ៊ុនទាំងនេះមានទីតាំងស្ថិតនៅខេត្តកណ្ដាលកំពង់ចាមកំពង់ឆ្នាំងកំពង់ស្ពឺនិងខេត្តកំពង់ធំមាន2កសិដ្ឋាននៅក្នុងឆ្នាំ2008កសិដ្ឋានទាំងអស់នេះបាននាំសត្វស្វាចេញទៅលក់នៅក្រៅប្រទេសមានចំនួនប្រមាណជាង 10,000 ក្បាលក្រុមហ៊ុនមានកាតព្វកិច្ចបង់ប្រាក់ចំណូលជួយសារសត្វព្រៃចំនួន$10ក្នុងមួយក្បាលនិងបង់ប្រាក់ចំណូលអភិរក្សសត្វព្រៃចំនួន$0.5អាមេរិកក្នុងស្វាក្តាមមេបាពូជក្នុងមួយក្បាលប៉ុន្តែតាមរយៈលិខិតលេខ125ចុះថ្ងៃទី9ខែធ្នូកន្លងមកនេះត្រូវបានកែប្រែរូបប្រាក់សួយសារស្មើនឹង$30អាមេរិកក្នុងមួយក្បាលនិងប្រាក់ចំណូលអភិរក្សសត្វព្រៃស្មើនឹង$1.5ក្នុងមួយក្បាលដើម្បីត្រួតពិនិត្យការចិញ្ចឹមសត្វស្វានិងបង្កាត់ពូជស្វានៅតាមកសិដ្ឋានឲ្យបានត្រឹមត្រូវទៅតាមគោលការណ៍និងការស្នើសុំរបស់ក្រុមហ៊ុនដែលសម្ដៅទៅលើតែស្វាក្តាមនោះគឺប្រហែលមានតែបង្កើតគណៈកម្មការអន្តរក្រសួងទេទើបអាចត្រួតពិនិត្យមើលការចិញ្ចឹមស្វានៅក្នុងកសិដ្ឋានក៏ដោយការនាំស្វាចេញទៅក្រៅប្រទេស
នៅក្នុងប្រទេសកម្ពុជាយើងតើយើងមានប្រភេទស្វាប៉ុន្មានប្រភេទដែរលោកហើយប្រភេទណាដែលយើងចាត់ទុកថាជាប្រភេទកម្របាទនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងតាមការស្រាវជ្រាវមកគេរកឃើញកាលមុនគេរកឃើញ9ប្រភេទដែលជាអំបូរពីណូនោះតែក្រោយមកគេរកឃើញគេបំបែកពីអំបូរប្រភេទមួយទៀតហ្នឹងទៅជា3ប្រភេទមួយទៀតគឺប្រភេទស្វាក្បាត់នោះបាទមានទាំងអស់11ប្រភេទឥឡូវហ្នឹងបាទហើយអំបូរគេហៅថាអំបូរពីណូបាទវាមានរញីវាមានតូចមានស្វាហ្នឹងស្វាត្រោះស្វាក្តាមយើងហ្នឹងស្វាក្បាត់ស្វាអីសរុបគ្នាទាំងអស់មាន11ប្រភេទបាទហើយស្វាដែលកសិដ្ឋានត្រូវការនោះតែស្វាក្តាមទេចាបាទអត់មានត្រូវការប្រភេទផ្សេងទៀតទេហើយក៏សូមកុំច្រឡំដែរដូចថាប្រជាជនមូលដ្ឋានយើងជួនកាលគាត់ហៅឈ្មោះស្វាផ្សេងគ្នាហៅស្វាសស្វាក្រេះស្វាស្រូវអីតាមពិតឈ្មោះពិតប្រកបរបស់វាហ្នឹងគឺជាប្រភេទស្វាក្តាមបាទស្វាក្តាមតែមួយទេដែលគេហៅ long tail macaque ហ្នឹងជាភាសាបច្ចេកទេសបាទចាយើងសង្កេតឃើញថាបច្ចុប្បន្នមានប្រទេសមួយចំនួនគេបានធ្វើការហាម5ការធ្វើអាជីវកម្មសត្វព្រៃចាហេតុអ្វីបានជាប្រទេសយើងអនុញ្ញាតឲ្យធ្វើអាជីវកម្មសត្វព្រៃដូចជាសត្វស្វាជាដើមនេះណាបាទខ្ញុំគិតថាប្រហែលជារាជរដ្ឋាភិបាលយើងគិតដូចគោលការណ៍របស់រាជរដ្ឋាភិបាលអញ្ចឹងថាយើងអភិរក្សដើម្បីអភិវឌ្ឍដើម្បីអភិរក្សដែរចា៎បាទស្វាក្តាមនេះដែលគេសិក្សាមើលទៅវាគេហៅ lower res វានៅការគម្រាមកំហែងវានៅទាបវានៅចំនួនច្រើននៅឡើយនៅក្នុងប្រជាណាចក្រកម្ពុជាហ្នឹងអញ្ចឹងហើយបានជាប្រទេសយើងអនុញ្ញាតឲ្យមានការនាំចេញសត្វស្វាប៉ុន្តែខ្ញុំក៏សូមសំណូមពរដែរបើក្នុងការចាប់សត្វស្វាយកមកបង្កាត់ធ្វើអាជីវកម្មហ្នឹងសូមឲ្យមានការសិក្សាឲ្យបានច្បាស់លាស់អំពីចំនួនស្វាជាភាអំបូរពីណូប្រភេទនីមួយៗមានប្រមាណនៅប្រមាណឲ្យបានច្បាស់លាស់សិនហើយតែយើងគួរថាដកហូតប្រមាណដើម្បីធ្វើអាជីវកម្មបាទឲ្យបានច្បាស់លាស់នៅក្នុងបទយកការបាញ់មិញនេះយើងឃើញថាប្រជាពលរដ្ឋក៏មានការបារម្ភថាការធ្វើអាជីវកម្មសត្វស្វាហ្នឹងអាចនឹងធ្វើឲ្យសត្វស្វាហ្នឹងមានការបាត់បង់តើលោកយល់យ៉ាងណាដែរចំពោះការបារម្ភបែបនេះបាទនេះជាការត្រឹមត្រូវការបារម្ភរបស់គាត់ហ្នឹងប៉ុន្តែខ្ញុំសូមជម្រាបថានៅកន្លែងផ្សេងទៀតដែលគ្នាខ្ញុំគាត់បានចុះទៅសិក្សាហ្នឹងគាត់ទៅរឿងផ្សេងរឿងការអភិរក្សសត្វដំរីទេប៉ុន្តែគាត់ជួបប្រទះសត្វស្វានៅច្រើននៅឡើយដែរទេបាទខ្ញុំអរគុណដែរដល់ប្រជាពលរដ្ឋយើងដែលគាត់បារម្ភណាពីរឿងធនធានធម្មជាតិរបស់យើងបទយកការបានបង្ហាញថាគេចាប់ស្វាក្តាមយកទៅលក់គឺប្រភេទចំនួនទី2តែប៉ុណ្ណោះយកមកបង្កាត់ពូជហ្នឹងចំពោះប្រភេទដំបូងដែលយើងចាប់ពីព្រៃមកនៅពេលដែលបានបង្កាត់ពូជហើយតើបើតាមយោបល់លោកគួរតែប្រឡែងទៅព្រៃធម្មជាតិវិញឬមួយក៏យ៉ាងណាបាទខ្ញុំគិតថាបន្ទាប់ពីកសិដ្ឋានចិញ្ចឹមស្វាហ្នឹងគាត់មានស្វាគ្រប់គ្រាន់សម្រាប់ធ្វើអាជីវកម្មហើយចាគាត់អាចវិលជុំបានហើយគួរតែប្រឡែងស្វាចំនួនទី1ហ្នឹងទៅវិញប៉ុន្តែការប្រឡែងហ្នឹងត្រូវតែធ្វើទៅតាមបែបបទបច្ចេកទេសពីព្រោះអីសត្វព្រៃខ្លះយើងយកមកដាក់រាប់ឆ្នាំទៅ3ទៅ4ឆ្នាំវាស៊ាំនឹងការឲ្យចំណីហ្នឹងហើយវាមិនសូវរហ័សរហួនក្នុងការរកចំណីនៅក្នុងព្រៃទៀតទេបាទអញ្ចឹងយើងត្រូវប្រឡែងវាហើយយើងតាម monitor វាឲ្យបានត្រឹមត្រូវបាទតម្រាំទៅវាស៊ាំទៅនឹងធម្មជាតិជួនកាលទីជម្រកវាផ្លាស់ប្ដូរបាត់ហើយ5ឆ្នាំកន្លងមកបាទអញ្ចឹងយើងត្រូវតែតាមដានការរស់នៅជាថ្មីរបស់វាឲ្យបានដិតដល់ចាចំពោះការចាប់ស្វាយកមកបង្កាត់ពូជយកមកថែរក្សាតើបច្ចេកទេសនេះយើងមានបានត្រួតពិនិត្យទៅលើក្រុមហ៊ុនឲ្យបានត្រឹមត្រូវដែរឬទេលោកបាទនេះខាងរដ្ឋបាលព្រៃឈើជាអ្នកទទួលខុសត្រូវផ្នែកបច្ចេកទេសហ្នឹងហើយគាត់បានដាក់ភ្នាក់ងាររដ្ឋបាលព្រៃឈើហ្នឹងដែលចេញពីការិយាល័យការពារសត្វព្រៃហ្នឹងទៅក្នុងមកកសិដ្ឋានហ្នឹងម្នាក់ពីរនាក់ទៅតាមត្រួតពិនិត្យបែបបទបច្ចេកទេសធ្វើទៅតាមច្បាប់ទម្លាប់អីទេគាត់ដាក់ម្នាក់ទៅ
ទៅគ្រប់កសិដ្ឋានទាំងអស់បាទខ្ញុំគិតថាបើយើងធ្វើតាមបែបបទបច្ចេកទេសនឹងធនធានស្វាយើងមិនបាត់បង់ទេបាទបាទចាកន្លងមកយើងធ្លាប់ឮថាមានស្វាមួយចំនួនត្រូវបានចាប់យកទៅលក់នៅឯភោជនីយដ្ឋានហើយគេបានចោះខួរទាំងរស់នឹងដើម្បីធ្វើជាអាហារតើជាការពិតដែរឬទេបាទខ្ញុំព្យាយាមតាក់ទងទៅមិត្តភ័ក្តិទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសដែរពីព័ត៌មានហ្នឹងប៉ុន្តែដូចជាអត់ច្បាស់បាទប៉ុន្តែគេថាគេទទួលស្គាល់ថាប្រហែលជាមានមែនប៉ុន្តែគ្រាន់ថាឯកសារស្រាវជ្រាវបញ្ជាក់ថាហូបខួរស្វាហ្នឹងទៅធ្វើឲ្យមនុស្សបញ្ញាឬឆ្លាតហ្នឹងដូចជាគ្មានឯកសារណាមួយបញ្ជាក់ថាវាជួយឲ្យមនុស្សឆ្លាតសោះបាទប៉ុន្តែគេគ្រាន់ថាមានមែនតែតែមានភាគតិចចាបើសិនជារឿងនេះជាការពិតមែនតើវាអាចជាការដាក់ទណ្ឌកម្មដ៏ឃោឃៅទៅលើសត្វទេរឿងហ្នឹងឃោឃៅណាស់បាទធ្វើរបៀបនេះទៅលើសត្វព្រៃណាខ្ញុំមិនគ្រប់គ្រងដាច់ខាតបងចាសូមតែអរគុណចំពោះប្រសាសន៍បកស្រាយរបស់លោកចា